លំបាកតោកយ៉ាមានតែការប្រឹងប្រែងសិក្សារៀនសូត្រទើបធ្វើឲ្យជីវិតរបស់យើងនឹងភ្លឺស្វាងហើយមានអនាគតល្អណាហ្នឹងហើយបងប្អូនខំប្រឹងលោកបងនិយាយប៉ុណ្ណឹងស្ដាប់បានទេបាទពីស្ពីសដៃស្ពីសបងប្អូនណាបានហើយលើកបងប្អូនណាមិនគាត់បានអើហ្នឹងហើយលើកចឹងត្រង់តម្រង់ជួរអង្គទៀតតោះលើត្រង់បានដាក់ដាក់ត្រង់លោកគង់នឹងបាទឥឡូវមុននឹងចូលដល់កម្មវិធីចៃរង្វាន់បាទឥឡូវគ្រូសូមឲ្យបងប្អូនទាំងអស់បាទឥឡូវច្រៀងបាត់នគររាជបងគ្នាណាតាឥឡូវលោកគ្រូរាប1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 ឥឡូវយើងច្រៀងបទដល់លើកទងសាសនាមកthank you
យជាបន្តបាទក្នុងនាមខ្ញុំបាទជានាយកសាលាក៏ដូចជាគណៈគ្រប់គ្រងនៅក្នុងសាលាបឋមសិក្សាក្បាលដំរីហើយក៏ដូចជាតំណាងឲ្យបងប្អូនសិស្សានុសិស្សដូចក៏ដូចជាលោកគ្រូអ្នកគ្រូបាទខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបាទដល់ដាច់គុណភិក្ខុញោមទេពនីបាទដែលតំណាងឲ្យសប្បុរសជននៅសហរដ្ឋអាមេរិកបាទដែលបានដឹកនាំយកអំណោយបាទមកចែកដល់សិស្សានុសិស្សនៅសាលាខ្ញុំបាទនៅទីនេះបាទហើយសិស្សានុសិស្សនៅក្នុងសាលាខ្ញុំបាទនេះគឺមានសរុបសិស្សសរុបទាំងអស់គឺ325នាក់បាទហើយខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងខ្លាំងដល់បាជគុណបាទនៅសហរដ្ឋអាមេរិកហើយសាលាយើងខ្ញុំគឺមានទីតាំងនៅភូមិក្បាលដំរីខុំបង្រោលើស្រុកទីក្រែងខេត្តសំរាបបាទហើយជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណដល់ប្រជាជនក្នុងទីដែលបានយកអំណោយមកជូនដល់បងប្អូននៅសាលារបស់ខ្ញុំបាទសូមអរគុណហើយនេះខ្ញុំកណ្ណាអាភិបភិក្ខុញោទេមនីជាតំណាងឲ្យអញ្ញាតញោមសប្បុរសជននៅទីក្រុងលីនរដ្ឋម៉ាសាជូសេតសហរដ្ឋអាមេរិកនិងញាតញោមពុទ្ធបរិស័ទនៅទីក្រុងដែនបូរីរដ្ឋនេតខិតសហរដ្ឋអាមេរិកដែលញាតញោមពុទ្ធបរិស័ទជាច្រើនរូបបានរែងពីថវិកាគ្នាដើម្បីប្រម៉ែប្រមូលយកមកចែកជូនជាអំណោយគឺយើងបានចាត់ចែងទិញសិផៅដើម្បីយកមកចែកដល់បងប្អូនជាសិស្សានុសិស្សនៅសាលាបឋមសិក្សាក្បាលដំរីស្ថិតនៅភូមិក្បាលដំរីភូមិបង្រោលើស្រុកជីក្រែងខេត្តទីមរៀបដែលកន្លែងនេះទីនេះគឺលោកបងធ្លាប់រស់នៅណាបងប្អូនប្រហែលជាមិនស្គាល់ទេហ្នឹងហើយគឺលោកបងរស់នៅកន្លែងហ្នឹងគឺនៅភូមិក្បាលដំរីកាលពីជំនាន់មុនណា20ឆ្នាំមុនហើយអញ្ចឹងទេគឺថាទីកន្លែងនេះដែលលោកបងបានរស់នៅហើយក៏បានបូសនៅវត្តក្បាលដំរីនឹងដែរណាបូស20ឆ្នាំជាងហើយហើយឃើញនៅយើងនៅស្រុកត្រែជួនបាត់យើងស្ទើរតាំងតែជាកូនអ្នកក្រីក្រលំបាកតោកយ៉ាការសិក្សារៀនសូត្រហ្នឹងគឺថាបានតិចតួចដូចដើមណាស់ណាហ្នឹងហើយអញ្ចឹងលោកបងចង់ប្រាប់ដល់បងប្អូនជាសិស្សានុសិស្សទោះបីក្រលំបាកយ៉ាងណាត្រូវខំតស៊ូរៀនសូត្រណាហ្នឹងហើយបងប្អូនចង់ចេះហ៎ចង់ហ្នឹងមកចង់ចេះត្រូវខិតខំប្រឹងប្រែងសិក្សារៀនសូត្រស្ដាប់លោកគ្រូអ្នកគ្រូបង្រៀនណាគឺថាការសិក្សារៀនសូត្រហ្នឹងគឺផ្ដល់នៅការចេះដឹងដល់យើងឲ្យយើងចេះទាំងអក្សរសាស្ត្រឬក៏ថាភាសាបរទេសអីហ្នឹងគឺថាយើងខិតខំសិក្សារៀនសូត្រដើម្បីបានជាចំណេះចេះដឹងសម្រាប់យើងទាំងអស់គ្នាហើយតាមលោកបងយល់ឃើញថាភាគច្រើនហ្នឹងគឺយើងនៅស្រុកស្រែជនបទហ្នឹងគឺយើងរៀនបានទាបណាណាបងប្អូនខ្លះជួនកាលហ្នឹងបានត្រឹមថ្នាក់ទី4ទី5
ទី7ទី8ហ្នឹងអ្នកខ្លះខ្វះលទ្ធភាពហ្នឹងអត់អាចរៀនទៅបានទេមិនចឹងនៅអញ្ចឹងហើយដោយសារកត្តាជីវភាពដែលមេត្តាបេតាអាណាព្យាបាលរបស់យើងក្រីក្រលំបាកតោកយ៉ាគាត់ខ្វះមុខខ្វះក្រោយអញ្ចឹងហើយធ្វើឲ្យបងប្អូនដែលត្រូវជាកូនកូនគឺមិនអាចមានលទ្ធភាពបន្តការសិក្សារៀនសូត្រនឹងបានខ្ពងខ្ពស់បានអញ្ចឹងទេលោកបងសូមលើកទឹកចិត្តថាបងប្អូនណាមានលទ្ធភាពគឺថាខំប្រឹងប្រែងរៀនណានឹងកុំបោះបង់ការសិក្សារៀនសូត្រនឹងពីព្រោះការសិក្សារៀនសូត្រនឹងគឺថាផ្ដល់ឲ្យយើងនឹងមានអនាគតល្អពេលដែលយើងមានចំណេះចេះដឹងតើយើងអាចធ្វើកិច្ចការជួយស្រុកជួយភូមិណាចឹងទេយើងខំទាំងអស់គ្នាហើយមួយទៀតលោកបងកាលពីលោកបងនៅនឹងគឺអត់បានរៀនទេណាកាលជំនាន់ហ្នឹងសូញោមអាចារ្យញោមមួយគាត់ចាស់ប្រតិចារនៅហ្នឹងគឺថាម៉េងៗកាលជំនាន់ហ្នឹងគឺមិនមានសាលាអីរៀនកាលហ្នឹងសាលាបឋមសិក្សានៅក្នុងវត្តញោមណាអត់ថាបានរៀនពេលជាប្រមាណខែហ្នឹងមានជាអសអីគេណាអត់ផងអត់អត់ទេហ្នឹងហើយអញ្ចឹងបានមកប៊ូក្នុងវត្តហ្នឹងអញ្ចឹងលោកបងយល់ឃើញថាបើបងប្អូនមានលទ្ធភាពរៀនផ្នែកផ្លូវលោកក៏ខំប្រឹងរៀននៅណាខំរៀនចេះអសចេះអីហ្នឹងទៅហើយបើសិនជាខ្វះលទ្ធភាពណាបងប្អូនណាដែលមិនមានលទ្ធភាពសិក្សារៀនសូត្រហ្នឹងជាពិសេសប្រុសណាហ្នឹងហើយប្រុសហ្នឹងគឺដូចឆ្នាំមុនណាលោកបងរៀបចំប៊ូច្រើនណាហ្នឹងហើយបើសិនណាបងប្អូនណាដែលមេត្តាបេតាខ្វះលទ្ធភាពក្នុងការជួយឧបត្ថម្ភសិក្សារៀនសូត្រហ្នឹងមកប៊ូហ្នឹងលោកគ្រូចៅអធិការពនាមទួងសោយមកប៊ូហើយឥឡូវហ្នឹងយើងវត្តយើងហ្នឹងទៅមុខទៀតនឹងមានកន្លែងរៀនសំរុំដូចកន្លែងហ្នឹងដែរឥឡូវហ្នឹងអាត្មាកំពុងតែកសាងសាលាបល័យប៉ះសាលាបល័យយើងហ្នឹងប្រហែលជាឆ្នាំ2018ហ្នឹងនឹងធ្វើឲ្យហើយហើយអញ្ចឹងយើងមានការបង្រៀនដែរណាបង្រៀនភិក្ខុសាមណេរដែលលោកប៊ូហ្នឹងដែលលោកប៊ូហ្នឹងគឺថាយើងឲ្យរៀនដល់ហ្នឹងហើយមួយទៀតបើសិនជាអង្គណាដែលប៊ូហើយណាប៊ូរៀនប៉ាកែរៀនប៉ាកែនៅកន្លែងហ្នឹងមើលតែចេះអានអសចេះអីគឺថាបញ្ជូនទៅតាមខេត្តណាអង្គខ្លះទៅរៀនដល់ម្ពិញឥឡូវហ្នឹងទៅរៀនដល់ម្ពិញលោកគ្រូដែលថតហ្នឹងលោកអ្នកគ្រប់គ្រងនៅខាងភ្នំពេញនោះហ្នឹងអាត្មាបញ្ជូនទៅមកឲ្យតាបានប៊ូហើយអង្គណាដែលខំសិក្សារៀនសូត្រមានគោលបំណងជាយាមសិក្សារៀនសូត្របញ្ជូនទៅឲ្យរៀននៅភ្នំពេញនោះបងនឹងយើងដើម្បីឲ្យកូនខ្មែរយើងនឹងមានចំណេះចេះដឹងពួកអាត្មាធ្លាប់ក្រីក្រលំបាកតោកយ៉ាដូចបងប្អូនចឹងដែរប៉ុន្តែការខិតខំប្រឹងប្រែងរៀនសូត្រធ្វើឲ្យយើងនឹងទទួលបានជោគជ័យក្នុងជីវិតរបស់យើងណាអញ្ចឹងទាំងផ្លូវលោកក្តីទាំងផ្លូវធម៌ក្តីពុទ្ធចក្រក្តីអាណាចក្រក្តីគឺបានជួយដល់កូនខ្មែរយើងនឹងឲ្យមានចំណេះចេះដឹងណាហ្នឹងហើយខំប្រឹងទាំងអស់គ្នាបានទេខំប្រឹងរៀនទេហ្នឹងហើយអញ្ចឹងខំទាំងអស់គ្នាណាទោះបីជាឪពុកម្ដាយនឹងក្រីក្រលំបាកយ៉ាងណាគឺថាយើងគប្បីមកសិក្សារៀនសូត្រឲ្យបានទៀងទាត់ពេលវេលាលោកបងមានប៉ុណ្ណឹងដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាលោកបងគ្រាន់តែប្រាប់ថាដើម្បីឲ្យយើងឆ្លងផុតនៅភាពក្រីក្រលំបាកតោកយ៉ាមានតែការប្រឹងប្រែងសិក្សារៀនសូត្រទើបធ្វើឲ្យជីវិតរបស់យើងនឹង
ភ្លឺស្វាងហើយមានអនាគតល្អណាហ្នឹងហើយបងប្អូនខំប្រឹងលោកបងនិយាយប៉ុណ្ណឹងស្ដាប់បានទេបាទហ្នឹងហើយអញ្ចឹងខំប្រឹងរៀនទាំងអស់គ្នាណាបាទហ្នឹងហើយមានបងប្អូនណាកិច្ចសាលាខ្លះទេមានមានណាហ្នឹងហើយអញ្ចឹងកុំកិច្ចសាលាណាខំមករៀនឲ្យបានទៀងទាត់ពេលវេលាណាហ្នឹងហើយអញ្ចឹងថ្ងៃនេះលោកបងបានព័មនោមយកនៅអំណោយរបស់ញាតិញោមតបប្រសិជនជាច្រើនរូបនៅទីក្រុងលីនក៏ជាបន្តទៀតនេះស្មាសូមរាយរាប់រៀបរាប់ឈ្មោះរបស់តបប្រសិជនដែលបានរៃអង្គិសថវិកាគ្នាដើម្បីយកមកទិញជាសិភៅដើម្បីចែកជាអំណោយដល់បងប្អូនជាសិស្សានុសិស្សចំនួន325នាក់នៅសាលាបឋមសិក្សាក្បាលដំរីស្ថិតនៅភូមិក្បាលដំរីឃុំបង្រលើស្រុកជីក្រែងខេត្តសៀមរាបអញ្ចឹងអាត្មាសូមរាយរាប់ឈ្មោះរបស់សប្បុរសជនដូចតទៅមួយគឺខ្ញុំកូណាអាត្មាភិបញ៉ទេពមនីជាតំណាងឲ្យសប្បុរសជននៅសហរដ្ឋអាមេរិកបអឧបាសិកាអ៊ីវចន្ទានិងស្វាមីព្រមទាំងបុត្រឧបាសិកាពលវុទ្ធារីព្រមទាំងកូនចៅឧបាសិកានារីភេងព្រមទាំងកូនចៅឧបាសិកាថេងយឹមព្រមទាំងកូនចៅឧបាសិកាមាសពៅអ្នកស្រីពលសុធាវីព្រមទាំងស្វាមីនិងបុត្រអ្នកស្រីសៅសូនីតានិងស្វាមីព្រមទាំងបុត្រក៏អ្នកស្រីសៅសូនីតានិងស្វាមីព្រមទាំងបុត្រព័ន្ធនាមសប្បុរសជនដែលស្មាអាននេះគឺញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅទីក្រុងលីនរដ្ឋម៉ាសាជូសេតសហរដ្ឋអាមេរិកក៏ហើយនឹងមានញោមញាតិពុទ្ធបរិស័ទជាច្រើនរូបទៀតនៅទីក្រុងដែនបូរីរដ្ឋកនេតិខិតសហរដ្ឋអាមេរិកបានរៃអង្គិសថវិកាគ្នាដើម្បីយកមកចាត់ចែងទិញសិភៅចែកជូនដល់បងប្អូនដែរគឺឧបាសិកាផានសារីមព្រមទាំងកូនចៅឧបាសិកាប្រាក់អ៊ុនព្រមទាំងកូនចៅឧបាសិកាលីលៀបព្រមទាំងកូនចៅឧបាសិកាពូណនព្រមទាំងកូនចៅឧបាសិកាវ៉ែនកូឡាបនិងស្វាមីព្រមទាំងកូនចៅឧបាសិកាប្រាក់សាមព្រមទាំងកូនចៅឧបាសិកាពៅយឿនព្រមទាំងកូនចៅព្រមទាំងញាតិញោមពុទ្ធបរិស័ទជាច្រើនរូបទៀតដែលមិនបានមានឈ្មោះនៅក្នុងនេះប៉ុន្តែញាតិញោមបានចូលបច្ច័យរួមចំណែកក្នុងការទិញសិភៅចែកជាអំណោយឲ្យដល់បងប្អូនទាំងអស់គ្នាដែរអញ្ចឹងទេក្នុងនាមខ្ញុំកូណាអាត្មាភាពជាតំណាងឲ្យញាតិញោមពុទ្ធបរិស័ទនៅទីក្រុងលីនរដ្ឋម៉ាសាជូសេតសហរដ្ឋអាមេរិកនិងញាតិញោមពុទ្ធបរិស័ទនៅទីក្រុងដែនបូរីរដ្ឋនេតិខិតថារដ្ឋអាមេរិកបានចាត់ចែងពំនាំយកនៅអំណោយជាសិភៅមកចែកដល់បងប្អូននៅសាលាបឋមសិក្សាបាទដំរីភូមិបាទដំរីឃុំបង្រលើស្រុកជីកែងខេត្តសៀមរាបដែលមានចំនួន325នាក់នេះក៏សូមសម្ដែងថ្លែងអំណរអរគុណនិងអរគុណចំពោះទឹកចិត្តដល់ល្អសប្បុរសរបស់ញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាដែលបានចូលរួមជួយឧបត្ថម្ភជាបច្ច័យដើម្បីយកមកទិញសិភៅចែកជាអំណោយដល់បងប្អូនទាំងអស់គ្នាអញ្ចឹងសូមប្រសិទ្ធិពរជ័យសិរីមង្គលដល់
ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យបានសុខចម្រុងចម្រើនជួបប្រទះពរ4ប្រការអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3មនុស្សទេវតាសម្បត្តិអស្ចារ្យពោគឺព្រះនិព្វានញាតិញោមតាំងចិត្តប្រាថ្នាពរណាសម្បត្តិណាក៏សូមឲ្យបានសម្រេចកំបីអខានឡាបាទលោកគ្រូនឹងព្រមជួយអគុណចៃហ្នឹងឲ្យជួយចៃផងបានបងអស់គ្នាណាបាទឡានណាណាអឺហើយទីស្ពីសដៃស្ពីសអឺស្ពីសចាអំរីណាចាតាអំណាចាណាអឺអំរីចេះអានេះព្រះអង្គនោះលោកខំណាអេកលើកាផងអត់ផត់ទេព្រះអង្គគ្រប់គ្នាឯងគ្រប់គ្នាឯងបងអូនណាបានឯងលើកបងអូនណាមិនកាត់បានអើហ្នឹងឯងលើកចឹងតែបានលើកដៃលើកដៃបើមិនទាន់បានតែអ្នកបានហើយមិនបាច់លើកទេតោះបងប្អូនណាទាន់បានលើកដៃណាបងប្អូនណាបានហើយដាក់ដៃចុះទៅដាក់ចុះណាមទាន់បានលើកដៃអត់អឺណាបានហើយដាក់ចុះបងប្អូនបាយចិត្តទេបានផៅចិត្តលើកបង្ហាញអស់គ្នាលើកអស់គ្នាអើវឹបមើលអូនបងបាយចិត្តបានថៅរីនណាបងខ្ញុំកណាអាត្មភាពភិក្ខុញោទេមនីសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទហើយបានជ្រាបថាថ្ងៃនេះខ្ញុំបកណាអាត្មភាពជាតំណាងឲ្យញាតិញោមពុទ្ធបរិស័ទនៅទីក្រុងលីនរដ្ឋ Massachusetts សហរដ្ឋអាមេរិកនិងញាតិញោមពុទ្ធបរិស័ទនៅទីក្រុងដែនបូរីរដ្ឋ Connecticut សហរដ្ឋអាមេរិកញាតិញោមជាច្រើនរូបដែលនៅទីក្រុងលីនហើយនិងទីក្រុងដែនបូរីនឹងបានរែងគិថវិការគ្នាដើម្បីប្រម៉ែប្រមូលប្រមុំយកមកចែកជូនជាអំណោយគឺខ្ញុំកណាអាត្មភាពនឹងបានទិញជាសិភៅហើយនឹងស៊ីមី
ហើយនឹងខ្មៅដៃសម្ភារៈសិក្សាផ្សេងផ្សេងយកមកចែកជូនដល់បងប្អូនជាសិស្សានុសិស្សមានចំនួន325នាក់បងសាលាបឋមសិក្សាក្បាលដំរីភូមិក្បាលដំរីឃុំបងរលើស្រុកទីក្រែងខេត្តសៀមរាបខេត្តនេះខ្ញុំគណៈអាត្មាភាពជាតំណាងឲ្យញាតិញោមពុទ្ធបរិស័ទនៅទីក្រុងលីនរដ្ឋ Massachusetts សហរដ្ឋអាមេរិកនិងញាតិញោមពុទ្ធបរិស័ទនៅទីក្រុងដែនប៊ូរីរដ្ឋ Connecticut សហរដ្ឋអាមេរិកសូមសម្ដែងថ្លែងអំណរអរគុណនិងអរគុណដល់ជ្រាលជ្រៅបំផុតចំពោះទឹកចិត្តសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលបានបរិច្ចាគថវិកាយកមកចែកជូនជាអំណោយឲ្យដល់សិស្សានុសិស្សដែលទីនេះកន្លែងនេះគឺជាសាលាបឋមសិក្សាដែលនៅជនបទដាច់ស្រយាលជាពលរដ្ឋមានភាពក្រីក្រក៏ដូចជាសិស្សានុសិស្សបងប្អូនហ្នឹងគឺសុទ្ធសឹងតែជាកូនកសិករបងក្រីក្រលំបាកតោកយ៉ាកណាស់តាមអ្វីដែលខ្ញុំគណនាអាភិបបានទទួលរបាយការណ៍បានចំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូហ្នឹងគឺថាសិស្សខ្លះហ្នឹងបានរៀនត្រឹមតែពីថ្នាក់ទី5ដល់ថ្នាក់ទី6ឯងមិនដឹងបងដល់ឡើងទៅដល់ថ្នាក់ទី7ទី8ហ្នឹងគឺថាឈប់រៀនស្ទើរពាក់កណ្ដាលហើយបងដោយសារកត្តាជីវភាពខ្វះខាតក្នុងការសិក្សារៀនសូត្រនឹងស្រីហេតុនេះខ្ញុំគណនាអាភិបសូមសម្ដែងថ្លែងអំណរអរគុណនិងអរគុណដល់ជ្រាលជ្រៅចំពោះទឹកចិត្តដ៏ល្អបរិសុទ្ធរបស់ញាតិញោមពុទ្ធបរិស័ទនៅទីក្រុងលីនហើយនិងញាតិញោមពុទ្ធបរិស័ទនៅទីក្រុងដែនប៊ូរីរដ្ឋកនិតកាត់ញាតិញោមចតវិការយកមកចែកជូនជាអំណោយឲ្យដល់សិស្សានុសិស្សសូមប្រសិទ្ធិពរជ័យសិរីមង្គលដល់ញោមញាតិពុទ្ធបរិស័ទគ្រប់ប្រាណសូមឲ្យបានស័ក្តិសមប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនពរពួនប្រការអាយុវណ្ណៈសក្កពលៈនិងសម្បត្តិ3មនុស្សទេវតាសម្បត្តិអស្ចារ្យពរគឺព្រះនិព្វានញាតិញោមតាំងចិត្តប្រាថ្នាពរណាសម្បត្តិណាសូមឲ្យបានសម្រេចគ្រប់គ្នាគ្រប់ជាតិកំបីគ្លៀងគ្លាតឡើយហើយជាពិសេសសូមឲ្យញាតិញោមកើតជាតិណាមានបញ្ញាសម្បត្តិរូបសម្បត្តិភោគៈសម្បត្តិបរិវារសម្បត្តិគ្រប់ជាតិកំបីគ្លៀងគ្លាតឡើយ